បាទសួស្ដីបងប្អូនសាសានុសិស្សទាំងអស់ជួបគ្នាជាថ្មីទៀតហើយបាទអឺជួបគ្នាថ្ងៃនេះដែរបាទលោកគ្រូសុំជូនបាទរូបវិទ្យាថ្នាក់ទី10ចំពុកទី1មេកានិកបាទមេរៀនទី2ច្បាប់ចលនារបស់ញូតនភាគ2បាទអញ្ចឹងនៅក្នុងភាគ2នេះដែរយើងនឹងសិក្សាអំពីចំណុចលេខ2គឺច្បាប់ទី1ញូតនហើយនឹងលេខ3ច្បាប់ទី2ញូតនហើយនឹងលំហាត់ខ្លះៗបាទតោះដើម្បីកុំឲ្យខាតពេលយូរបាទរំលឹកបាទអញ្ចឹងកាលពីថ្ងៃមុនយើងរៀនអំពីកម្លាំងផ្គូបអញ្ចឹងកាលណាយើងនិយាយពីកម្លាំងផ្គូបគឺ vector s ស្មើ vector s អងបូក vector s ដឺនេះគឺជារូបមន្តទូទៅនៃកម្លាំងផ្គូបបាទនៅពេលដែលកម្លាំងទាំងពីរមានទិសដៅស្របគ្នាគឺ s ស្មើ s អងបូក s ដឺណាហើយបើសិនជាកម្លាំងទាំងពីរមានទិសដៅផ្ទុយគ្នាកម្លាំងផ្គូបរបស់យើងគឺ s ស្មើ s អងដល់ s ដឺឬក៏ s ដឺដល់ s អងណាយកធំដល់តូចបាទហើយនៅពេលដែលកម្លាំងទាំងពីរមានទិសដៅកែងគ្នា s ការ៉េស្មើ s អងការ៉េបូក s ដឺការ៉េបាទតោះឥឡូវយើងចូលដល់ចំណុចលេខ2ចំណុចលេខ2របស់យើងគឺយើងសិក្សាអំពីច្បាប់ទី1ញូតនបាទស្អីទៅជាច្បាប់ទី1ញូតនតោះបាទអញ្ចឹងនៅក្នុងច្បាប់ទី1ញូតនបានពោលថាបើអង្គធាតុមួយមិនរងអំពើនៃកម្លាំងណាមួយទេឬរងនៅកម្លាំងផ្គូបស្មើ0បើវានៅនឹងថ្កល់វានៅនឹងថ្កល់ដដែលបើវាមានចលនាចលនានោះជាចលនាត្រង់ស្មើបាទនេះគឺជាបំណុលច្បាប់ទី1ញូតនបាទច្បាប់នេះសាមញ្ញប៉ុន្តែកើតឡើងនៅគ្រប់ទិសទីនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងណាចាំមើលតើបើអង្គធាតុមួយមិនរងអំពើនៃកម្លាំងណាមួយទេឬក៏រងនៅកម្លាំងគប់ស្មើ0បើវានៅនឹងថ្កល់វានៅនឹងថ្កល់ដដែលបើវាមានចលនាចលនាជាចលនាត្រង់ស្មើបាទនេះគឺជាច្បាប់ទី1ញូតនបាទឥឡូវយើងមើលចំណុចលេខ3យើងចូលដល់ច្បាប់ទី2ញូតនម្ដងបានអញ្ចឹងច្បាប់ទី2ញូតនគឺសន្ទុះនៃអង្គធាតុមួយសមាមាត្រនឹងកម្លាំងផ្គូបដែលមានអំពើលើអង្គធាតុនោះហើយច្រាសសមាមាត្រនឹងម៉ាស់របស់វាបាទនេះគឺជាច្បាប់ទី2ញូតនអញ្ចឹងតាមរយៈច្បាប់ទី2ញូតនយើងអាចសរសេរបានថា a របស់យើងគឺស្មើ f ចែក m ឬក៏ f របស់យើងគឺស្មើ m គុណ a ណាបាទដែល m របស់យើងគឺគេតាំងឲ្យម៉ាស់ម៉ាស់មានខ្នាតគិតជាគីឡូក្រាមអាគឺជាសន្ទុះសន្ទុះមានខ្នាតគិតជាម៉ែត្រក្នុង1វិនាទីការ៉េហើយអេសរបស់យើងគឺយើងតាំងឲ្យកម្លាំងកម្លាំងមានខ្នាតគិតជាញូតនអញ្ចឹងយើងនិយាយសារថ្មីណាគឺកម្លាំងអេសស្មើអឹមអាឬក៏អាស្មើអេសចែកអឹមណានេះគឺជារូបមន្តក្នុងច្បាប់ទី2ញូតនបាទបន្ទាប់ពីបានរូបមន្តហើយយើងសាអនុវត្តលំហាត់បាទឥឡូវយើងសិក្សាករណីអង្គធាតុរងនៅកម្លាំងច្រើនចំណុចពេលដែលអង្គធាតុរងនៅកម្លាំងច្រើនច្បាប់ទី1ញូតនយើងច្បាប់ទី2ញូតនយើងសេចេះវិញនេះសិកម៉ា F ស្មើ ma បាទនេះគឺជាច្បាប់ទី2ញូតនករណីដែលយើងអនុវត្តចំពោះអង្គធាតុដែលរងនៅកម្លាំងច្រើនបាទគឺសិកម៉ា F ស្មើ ma ហើយសូមបញ្ជាក់ថានេះអក្សរ m ដេកហ្នឹងគឺយើងអានថាសិកម៉ាសិកម៉ាហ្នឹងគឺមានន័យថាផលបូកបាទអញ្ចឹងខាងលើនេះគឺផលបូកកម្លាំងទាំងអស់ដែលមានពើលើអង្គធាតុស្មើ ma បាទតោះដើម្បីកុំឲ្យផាកខាតពេលយូរយើងចូលដល់លំហាត់តែម្ដងលេខ1រូបធាតុ1មានម៉ាស់500ក្រាមរងនៅកម្លាំង F ស្មើ1ញូតនបន្តមកគេឲ្យយើងគណនាសន្ទុះបាទអញ្ចឹង
លំហាត់នេះគេប្រាប់កម្លាំង F ហើយប្រាប់ M ប្រាប់ mass នេះបន្តមកគេឲ្យយើងរកសន្ទុះចឹងដើម្បីរកសន្ទុះគេរក A ហើយដើម្បីរក A គឺយើងអាចរកតាមច្បាប់ឬទី2 Newton ណាចឹងគេអានេះសន្ទុះរូបធាតុចឹងតាមច្បាប់ទី2 Newton A របស់យើងគឺស្មើ F ចាយ M ប៉ុន្តែ S របស់យើងគឺស្មើ1 Newton M របស់យើងគឺជាម៉ាស់ស្មើ500 g ចឹង mass របស់យើងត្រូវតែគិតជា kg ចឹងបើសិនជាគេប្រាប់ជា g យើងត្រូវការបំបែកទៅ kg អញ្ចឹងដើម្បីបំបែក2 g ទៅ kg គឺយើងយក g ចែកនឹង1000អញ្ចឹង500ចែក1000គឺបាន 0.5 ខ្នាតគិតជា kg បាទអញ្ចឹងនៅពេលដែលខ្នាតត្រឹមត្រូវហើយយើងអាចជួសជុលបានហើយណាអញ្ចឹងយើងបាន a របស់យើងគឺស្មើ1ចែកដោយ 0.5 អញ្ចឹងចម្លើយស្មើ2ហើយខ្នាតសន្ទុះគិតជាម៉ែត្រក្នុងមួយវិនាទីការ៉េបាទអញ្ចឹងសម្រាប់លំហាត់ឧទាហរណ៍ទី1យើងគឺចប់បាទឥឡូវនេះយើងចូលដល់លេខ2បាទលំហាត់ទី2របស់យើងគេថាចល័ត1មានម៉ាស់ m ស្មើ 4.0 គីឡូក្រាមរងនៅកម្លាំង2ដែលមានទិសដៅផ្ទុយគ្នាហើយកម្លាំងនីមួយនីមួយមានតម្លៃ S អង្គស្មើ10ញូតននិង S ដឺស្មើ30ញូតនកគណនាកម្លាំងផ្គូបដែលចល័តរងខគណនាសន្ទុះរបស់ចល័តបាទអញ្ចឹងសម្រាប់លំហាត់នេះគេប្រាប់ S អង្គហើយ S ដឺបន្ទាប់មកគេឲ្យយើងរកកម្លាំងផ្គូបបាទអញ្ចឹងកម្លាំងផ្គូបពេលនេះដោយសារតែ S អង្គនិង S ដឺផ្ទុយផ្ទុយអញ្ចឹងកាលណាយើងគណនារកកម្លាំងគប់គឺរក S S អាចស្មើជាមួយនឹង S អង្គដក S ដឺឬក៏ S ដឺដក S អង្គណាបាទតោះឥឡូវយើងកុំឲ្យខាត់ពេកយើងចូលដល់ដំណោះស្រាយតែម្ដងចម្លើយគណនាកម្លាំងផ្គូបបាទអញ្ចឹងតាមរូបមន្ត S ស្មើ S ដឺដក S អង្គយើងយក S ដឺដក S អង្គដោយសារតែ S ដឺស្មើ30 S អង្គស្មើ10អញ្ចឹងយកធំដល់តូចមកណាចឹងនាំ S យើងស្មើ20ខ្នាតគឺជា Newton ណាអញ្ចឹងកម្លាំងដែលមាន7លើអង្គធាតុគឺ S ស្មើ20 Newton បន្ទាប់មកគេឲ្យយើងរកគណនាសន្ទុះបាទអញ្ចឹងដើម្បីគណនាសន្ទុះគឺយើងរក A អញ្ចឹងដើម្បីរក A គឺយើងរកតាមច្បាប់ទី2 Newton A ស្មើ F ចាយ M ប៉ុន្តែ S របស់យើងតម្រូវឃើញហើយមិញគឺ20 Newton ហើយ M របស់យើងគឺ4 kg ចឹងនាំមកយើងបាន A របស់យើងគឺស្មើ20ចែក4បាន20ចែក4គឺយើងបាន5ហើយខ្នាតសន្ទុះគឺជាម៉ែត្រក្នុងមួយវិនាទីការ៉េបាទដូចនេះ A របស់យើងគឺស្មើ 5.0 គុណម៉ែត្រក្នុងមួយវិនាទីការ៉េបាទអញ្ចឹងសម្រាប់លំហាត់លេខ2ត្រូវបានបញ្ចប់ណាបាទឥឡូវនេះចូលដល់លំហាត់ស្រាវជ្រាវបាទលំហាត់ស្រាវជ្រាវរបស់យើងគេថាបាល់មួយរងនៅកម្លាំង10ញូតនធ្វើឲ្យវាផ្លាស់ទីក្នុងសន្ទុះ6ម៉ែត្រក្នុងមួយវិនាទីការ៉េបន្ទាប់មកគេឲ្យយើងគណនាម៉ាស់របស់បាល់ណាអញ្ចឹងដើម្បីគណនាម៉ាស់របស់បាល់គឺរក m ហើយដើម្បីរក m យើងដឹងថា s ស្មើ ma អញ្ចឹងនាំ m ស្មើ f ចែកឲ្យ a បាទអញ្ចឹងនេះគឺជាលំហាត់សម្រាប់បងប្អូនយកទៅស្រាវជ្រាវណាបាទហើយសម្រាប់ពេលនេះបាទម៉ោងនេះយើងនឹងសម្រាប់ប៉ុណ្្នឹងសិនណាហើយជួបគ្នានៅម៉ោងក្រោយទៀតណាបាទសូមអរគុណបាយបាយ